ក្នុងជាទីមិត្តរីដោយលោកចាស់អភិបាលរងខេត្តកំពង់ធំបានដឹកនាំក្រុមការងារចុះពិនិត្យឧស្សាហកម្មកៅស៊ូវៀតណាមโรงម៉ាស៊ីនកិនស្រូវនិងសម្បកម្មកាយឆ្នៃត្រីបេសកកម្ម1ថ្ងៃពេញរបស់លោកមន្រ្តីអភិបាលរងខេត្តកំពង់ធំនៅថ្ងៃទី6ខែកញ្ញានេះបានលើកឡើងថាការវិនិយោគដំណាំកៅស៊ូរបស់សម្ព័ន្ធឧស្សាហកម្មកៅស៊ូវៀតណាម ដែលចាស់ហៅកថា CRCK បាននឹងក compong ចូលរួមចំណាយយ៉ាងច្រើនដល់កម្ពុជាដោយបានរួមចំណាយដល់ការរីកចម្រើនសេដ្ឋកិច្ចកម្ពុជានិងបានបង្កើតការងារដល់ប្រជាជនកម្ពុជាលោកអភិបាលរងខេត្តកំពង់ធំបានស្វាគមន៍យ៉ាងកក់ក្តៅនឹងកោតសរសើរចំពោះក្រុមហ៊ុនសម្ព័ន្ធឧស្សាហកម្មកៅស៊ូវៀតណាមដែលបានបណ្ដាក់ទុនធ្វើការពុឌ្ឍិយុគនៅកម្ពុជារហូតទៅបាននៅជោគជ័យ ដើម្បីបំពេញសិក្តីត្រូវការក្នុងការនាំជញ្ជូនទៅកាន់ប្រទេសនានាលោកអភិបាលរងបន្ថែមថាដំណាំកៅស៊ូបានចូលរួមចំណែកបងការណ៍ជាគម្របដីបៃតងយ៉ាងឆាប់រហ័សនៅកម្ពុជាហើយតាមទាំងបានចូលរួមចំណែកកសាងហេដ្ឋារចនាសម្ព័ន្ធនៅទីជនបទទៀតផងការវិនិយោគដំណាំកៅស៊ូរបស់សហព័ន្ធឧស្សាហកម្មកៅស៊ូវៀតណាម បាននឹងកំពុងចូលរួមយ៉ាងច្រើនចិត្តទៅដល់ប្រទេសកម្ពុជាយើងទីមួយគឺការរួមចំណាយដល់ការរីកចម្រើនសេដ្ឋកិច្ចកម្ពុជាទីពីរការបង្កើតការងារដល់ប្រជាពលរដ្ឋនៅតំបន់ជនបទជាច្រើនអ្នកជាពិសេសតាមបណ្ដាតំបន់ដែលក្រំហ៊ុនកំពុងវិនិយោគហើយទី3ដំណាំកៅស៊ូបានចាចូលរួមចំណាយបង្កើតនៅក្នុងក្របដីបៃតងយ៉ាងឆាប់រហ័សដល់កម្ពុជាដែលឯល័យចាសារៈសំខាន់ទីទី4នោះគឺបានចូលរួមចំណាយ នៅការកសាងហេដ្ឋារចនាសម្ព័ន្ធទៅកាន់ទីជនបទទៀតផងនៅថ្ងៃដដែលនោះលោកអភិបាលរងខេត្តកំពង់ធំក៏បានដឹកនាំមន្ត្រីជំនាញនិងក្រុមការងារចុះពិនិត្យចាក់ហាក់គ្រៀសធនតូចរោងម៉ាស៊ីនកិនស្រូវរបស់លោករស់សុផានចាសសុផារិតស្ថិតនៅភូមិស្លាខុមត្រីស្រុកស្ទងខេត្តកំពង់ធំដែលបានបង្កើតដូចឆ្នាំ2018ហើយអាចផលិតនិងនាំចេញបាន300ទៅ500តោននៅក្នុងមួយខែ បន្ទាប់មកលោកងួនរិស័យក៏បានដឹកនាំមន្ត្រីជំនាញក្នុងក្រមការងារបន្តពីនិទ្ធសពកម្មកែឆ្នៃតៃរបស់លោកងួនសុភ័ណ្ឌចាសចាគឺលោកសួងសុភ័ណ្ឌស្ថិតនៅភូមិកំពង់ក្តៃឃុំកំពង់ចិនត្បូងស្រុកស្ទងខេត្តកំពង់ធំដែលបានចាប់ផ្តើមអាជីវកម្មតាំងចាប់ពីឆ្នាំ2011រហូតមកដល់បច្ចុប្បន្ន